យើងឈឺនៅថ្ងៃប្រឡងយើងអត់បានមកប្រឡងអត់មានអ្នកគេឲ្យយើងប្រឡងម្ដងទៀតឧទាហរណ៍គេប្រឡងថ្ងៃច័ន្ទគីអូនឯងឈឺគេអត់ឲ្យអូនឯងប្រឡងថ្ងៃពុធសអត់មានទេអត់តែប្រហែលប្រហែលថាប្រហែលជា2ខែជាងទៀតគឺត្រូវប្រឡងបាក់ឌុបហើយចឹងសុខភាពគឺសំខាន់ណាស់ណាកុំមើលរំលងសុខភាពព្រោះនៅពេលដែលប្អូនទៅប្រឡងបើសិនជាយើងឈឺយើងឥឡូវ okay ប៉ុន្តែយើងព្យាយាម rush យើងព្យាយាមធ្វើអីមួយមកសម្ពាធគេងក៏អត់គ្រប់គ្រាន់ញ៉ាំញ៉ាំបាយញ៉ាំអីក៏អត់ទៀងពេលអញ្ចឹងនៅពេលដែលថ្ងៃប្រឡងយើងមើលអត់ដឹងបើឧទាហរណ៍ថាយើងឈឺនៅថ្ងៃប្រឡងយើងអត់បានមកប្រឡងអត់មានអ្នកគេឲ្យយើងប្រឡងម្ដងទៀតឧទាហរណ៍គេប្រឡងថ្ងៃច័ន្ទគីអូនឯងឈឺគេអត់ឲ្យអូនឯងប្រឡងថ្ងៃពុធសអត់មានទេព្រោះអាហ្នឹងគឺជាថ្ងៃដែលគេ set មកប្រឡងទូទាំងប្រទេសចឹងត្រូវមើលថែសុខភាពខ្លួនឯងបានល្អព្យាយាមរៀនដែរប៉ុន្តែកុំដាក់កំហិតខ្លាំងពេកណាខ្ញុំដូចអ្នកខ្លះអីខ្ញុំអត់ចង់ឲ្យគ្នាយើងនៅចំណាយពេលរៀនខ្លាំងពេករហូតដល់មួយថ្ងៃរៀនបានសម្រាប់បានតែ2ម៉ោងអីណា at least យ៉ាងណាក៏6ម៉ោងអីដែរ5 6ម៉ោង is okay ព្រោះកាខ្ញុំប្រហែលជាប៉ុណ្្នឹងដែរ5 6ម៉ោងហ្នឹងប៉ុន្តែកុំដល់ថ្នាក់មួយថ្ងៃអីយើងគេងបានតែ2ម៉ោងអីយើងរៀនខ្លាំងពេកនៅពេលដែលយើងឈឺទៅយើងទៅប្រឡងគឺអារម្មណ៍យើងអត់មូលទេសុខភាពសំខាន់ណាស់អ្នកនរគ្នាវាបុកមកនៅក្នុងខួរក្បាលយើងហ្មងព្រោះថ្ងៃប្រឡងហ្នឹងខ្ញុំរៀងឈឺក្បាលដែរប៉ុន្តែពេលហ្នឹងខ្ញុំ control បានដោយសារខ្ញុំបានញ៉ាំ breakfast ញ៉ាំអីចឹងទៅហើយពេលទៅប្រឡងណាជារឿងមួយដែលខ្ញុំចង់ឲ្យធ្វើមែនទែនគឺកុំ skip breakfast ព្រោះពេលក្នុងម្ដុំប្រឡងហ្នឹងគឺអត់មានគេលក់អីទេហើយយើងក៏អាចទិញអីពីក្រៅបានដែរអញ្ចឹងកុំ skip breakfast សោះត្រូវព្យាយាមញ៉ាំតែក្នុងវីដេអូនេះគ្រាន់ចង់ point out ទៅថាត្រូវ take care សុខភាពខ្លួនឯងយ៉ាជូនពរសំណាងល្អណាស់អរគុណច្រើន។